ជំរាបសួរបងប្អូនថ្ងៃនេះមកដល់ទៀតហើយខ្ញុំបង្ហាញនេះសួនបន្លែខ្ញុំហ្នឹងទូចមួយក្រោយផ្ទះហ្នឹងខ្ញុំបង្ហាញឥឡូវចូលខែ9ហើយនេះផ្កា sunflower ផ្កាហើយខ្ញុំទិញឲ្យថ្ងៃខួបកំណើតរបស់ខ្ញុំផ្កាហ្នឹងមើលកាប្រែតិតកាប្រែតិតអបកាឈុករត់ចង់ផ្លិចកាឈុករត់ស្អាតខ្ញុំទីកាឈុករត់រទូចនេះណាខ្ញុំស្រឡាញ់ក៏ដឹងខ្ញុំស្រឡាញ់ពណ៌លឿងកាហ្នឹងពណ៌លឿងក៏តែញ៉ាំអាតផ្កាច្រើនតែតំតិញមកដូចជា3 4ថ្ងៃហ្នឹងជីម្បងក៏ល្អដែរជីម្បងទីទីបានសោចនេះម្ទេសបែកម៉ែកតកម្ទេសអឺចំពីនេះបែកម្ទេសអូអាកដោនេះស៊ីម្ទេសញ៉ាំក្រូបជីតែពីរនេះផ្លែណានេះមិនដឹងថាប្តីខ្ញុំបេះឬក៏សັດនឹងស៊ីផ្លែធំធំតាមទេនៅដើមអំឡុកតាមពីក្រមអាមេរិកលក្ខខណ្ឌកំកាត់លក្ខលែងលាស់ទេលក្ខរៃដល់អតាមលយនឹងអាចជិះទៅដល់ខ្លាំងតាមអ៊ីមកៀនទៅស្ទឹមងាប់អស់ហើយស្ទឹមស្ទឹមទីទួចេះអូខេដាក់នៅនេះមើលតាមលយមើលមកអមជាមួយខ្ញុំអមនេះខោពីខោពីនេះអមឈ្ងុយមែនអមនេះបានឈីមបងលាស់ល្អមែនតើកាលក៏ឈីមបងឈួយឈ្ងប់មកឈីមបងនេះពីនៅសក់ខ្មែរចង់ល្អដែរនេះដាក់អានេះអរឡើងចាប់ដេកមកផឹកទឹកដាក់ចំណីវាស៊ីអ្នកក្មេងទិញឲ្យថ្ងៃ birthday birthday របស់ខ្ញុំស្អាតក៏ទិញឲ្យខ្ញុំស្រឡាញ់ហេនឹងគេហៅផ្ទះចាបផ្ទះចាបចិត្តសួនរបស់ខ្ញុំអូខេបាយបាយបងប្អូនជំរាបលា